នេះគឺជាលើកទី1ហើយដែលខ្ញុំនិងគ្រួសារបានទៅលេងនៅសួនសត្វ Safari World ហើយលើកទី1ដូចគ្នាដែលខ្ញុំបានប៉ះផ្ទាល់ជាមួយនឹងសត្វខ្លាហើយសំខាន់គឺអូនហ្វែមក៏ខ្លាហានមែនទែនហ៊ានបើកដោះគោបើចំណាយហ្វែមមកមីអត់ទេនេះចូលតែក្រអញ្ចឹងនេះគឺជារូបភាពដែលពួកយើងទទួលបានយើងរួមទៅខ្ញុំទៅសារហ្វែមែនទែនគាត់ក្លាហានហ៊ានណាโอเคអញ្ចឹងថ្ងៃនេះខ្ញុំនាំបងប្អូនអរគ្នាមកមើលសកម្មភាពបាទខ្ញុំនិងគ្រួសារនាំគ្នាមកលេងសួនសត្វយារួមថ្ងៃដែលខ្ញុំមកហ្នឹងគឺថ្ងៃមិនមែនចុងសប្តាហ៍បើសិនជាថ្ងៃចុងសប្តាហ៍អាចមានមនុស្សច្រើនជាងហ្នឹងតែដោយសារតែខ្ញុំតែទៅអាចារ្យគៀថ្ងៃគេថ្ងៃគេធ្វើការពួកខ្ញុំដើរលេងយារួមថ្ងៃគេដើរលេងពួកខ្ញុំធ្វើការអញ្ចឹងណាអញ្ចឹងឆ្លៀតពីការងារទៅនេះពីសិល្បៈក៏នាំគាត់មកលេងសួនសត្វពួកណាមួយអូនហ្វែក៏ធ្លាប់មកលេងដូចជា2-3ដងហើយទួតម៉ាក់ជ័យឯងធ្លាប់នាំមកលេងអញ្ចឹងណាហ្វែមក៏ធ្លាប់មកតែប៉ុន្តែសម្រាប់ខ្ញុំវិញនឹងម៉ាមីអត់ដែរមកសោះម្ដងអញ្ចឹងមកនេះគឺមកបានឃើញសត្វច្រើនមែនតើបាទដំបូងជួបខ្លាឃ្មុំ It's a big bear.See? Bear is unfair, right? Black bear. Bear, something. Oh. Okay. Come. Let's go to cloud. Come. Come. អញ្ចឹងសម្រាប់ទីតាំងកន្លែងខ្លានេះបងប្អូនអរគុណអាចថតរូបអនុស្សាវរីយ៍បានជាមួយនឹងការបំបើកទឹកដោះគោខ្លាដូចខ្ញុំអញ្ចឹងណាប៉ុន្តែគ្រាន់តែថាការបំបើកមួយនេះគឺយើងត្រូវបង់លុយឲ្យគេដើម្បីបានបំបើកដោះគោខ្លាយើងបានថតរូបនៅសាឡុងហ្នឹងអញ្ចឹងណាប៉ុន្តែសំខាន់ម៉ាមីនិងហ្វែគឺអត់ហ៊ានមកក្បែរបំបើកដាច់ខាតហ្មងដំបូងឲ្យហ្វែបន្ទាប់មកថាចង់ឲ្យហ្វែប៉ុន្តែអត់ទេណូហ្មងហើយខ្ញុំនេះភ័យដែរនឹងឃើញកូនខ្លាក៏ជ្រុលពេកខ្លាចទីកញ្ញៅបន្តមកទីតាំងកន្លែងនេះគឺសត្វកវែងដែលយើងតែងតែជីរ៉ាធ្លាប់តែឃើញក្នុងតុក្កតាធ្លាប់តែឃើញនៅក្នុងរឿងភាគកុនអញ្ចឹងណាហើយរូបភាពតាមសូសមេឌៀថ្ងៃនេះបានមកជួបក្រៅឲ្យកូនខ្ញុំសប្រាយខ្លាំងមែនទែនយូរមែនតើកូនខ្ញុំក៏សប្រាយដែរឃើញសត្វទាំងអស់ហ្នឹងនៅក្រៅមានអារម្មណ៍ថាអូដូចឃើញធ្លាប់តែឃើញក្នុងតុក្កតាយូរដូចសបិនខ្លាចជាការពិតអីអញ្ចឹងណាប៉ុន្តែសំខាន់ហ្វែមកយូរខ្លាហានគ្រប់សពហ្មងហ៊ានបច្ចុកហ៊ានអីចឹងណាបូហ្វែអត់ទេយូរលើកពោបខំមិនក៏អត់ដែរដាច់ខាតហ្មងហ្វែស្មអូនហ្វែមកសាក់មើលមកឥឡូវខោឈរចិត្តក្បាលហ្នឹងមកចឹងទីតាំងកន្លែងនេះក៏ដូចគ្នាដែរបាទនៅកន្លែងនេះគឺគេមានលក់ចំណីសត្វកវែងហើយចំណីរបស់គេមានដូចជាតកួនមានដូចជាផ្លែចេកចឹងណាបើសិនយើងចង់បានរូបភាពនៅក្នុងការឲ្យសត្វកវែងមកក្បែរយើងចឹងហើយយើងថតរូបគៀកគាត់ចឹងគឺយើងត្រូវតែឲ្យចំណីគាត់ហើយយើងអាចថតរូបបានយ៉ាងល្អហើយចំណីគេក៏មានថ្លៃណាស់ណាអ្នកនយើងមកនេះដូចយើងទិញឲ្យចំណីគាត់ចឹងដូចបានប៉ុននេះដែរចឹងណាយើងរួមគឺបានមកកំសាន្តបានមកថតរូបហើយរួមគឺបានអបចុកចំណៃសត្វជាសំខាន់បកើនភាពក្លាហានរបស់ហ្វែវិញអូ
ថា fair ទៅ fair ទៅចុះប៉ុន្តែ mummy នោះ mummy នោះគឺដូចតែញើញើដូចតែ fair ដែរហ្នឹងអត់ទាំងសូវហ៊ានតាគៀកវិញហ្នឹងចឹងចេញពីទីតាំងកន្លែងសត្វជីរ៉ាប់នឹងទៅយើងមកដល់ទីតាំងកន្លែងមួយទៀតហើយគឺកន្លែងដំរីចឹងដូចគ្នាអញ្ចឹងអស់គ្នាបើសិនជាមកដល់កន្លែងនេះចង់បានថតរូបឬក៏ចង់នៅក្បែរចង់មានអារម្មណ៍ជាមួយនឹងសត្វដំរីផ្ទាល់ផ្ទាល់អញ្ចឹងយើងទិញស្លឹកអំពៅបាទស្លឹកអំពៅបងអញ្ចឹងទីជែកគេមានលក់នៅនឹងស្រាប់ហ្មងបាច់ទៅណាឆ្ងាយឯងអញ្ចឹងអ្នកអរគ្នាទទួលបានអារម្មណ៍ប្លែកបាទជាមួយនឹងធម្មជាតិមួយសត្វដែលជាប្រភេទសត្វនៅក្នុងព្រៃដែលយើងអាចមកជួបនៅសួនសត្វអញ្ចឹងណាមានប្រភេទសត្វចម្រុះតែម្ដងអើយលោកម្ចាស់ហ្វេមឲ្យលោកម្ចាស់ហ្វេមក្លាហាននោះតបតាក្រៅពីយើងមើលសត្វទៅក៏គេមានកម្មវិធីសូដែរអ្នកនគ្នាគេមានសូសត្វតមៃគេមានសូសត្វសេកគេមានសូកន្លែងកពើយល់រំគឺមានច្រើនណាបងប្អូនអ្នកនគ្នាចូលទៅកន្លែងហ្នឹងគឺអត់ខ្វះរបស់មើលទេយល់រំគឺចំណាយពេលយូរដែរណាបើសិនជាចង់មើលបានសពគ្រប់ហើយប៉ុន្តែខ្ញុំដោយសារមានពេលវេលាខ្លីដែរដោយសារបញ្ញាប់ការងារបន្តទៀតអញ្ចឹងទៅក៏មកមើលបានតែនៅក្រៅក្រៅឯងកម្មវិធីសូម៉ោងនេះម៉ោងនេះគេមានអីមានអីអញ្ចឹងទៅក៏អត់បានមើលអស់ហីអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាអាចប្រាប់បានអត់ថាណាគេខ្លះធ្លាប់បានទៅលេងនៅសួនសត្វ Safari World នេះហើយមានបបពិសោធន៍រូបភាពអ្វីខ្លះជាមួយនឹងកូនកូនអ្នកទាំងអស់គ្នាជាមួយនឹងសត្វដូចអ៊ុនហ្វែមហ្នឹងក៏ហ៊ានទៅអែដើម្បីជួយអ្នកអស់គ្នាហ៊ានអត់និយាយតាមត្រង់ណាសូម្បីតែមនុស្សធំខ្លះអត់ហ៊ាននឹងស្ប៉ាសផងតែហ្វែមក៏ហ៊ានបើកន្លែងនេះវិញម៉ាមីសុំញ៉ាំក្រែមឲ្យញ៉ាំប៉ាប៉ាសុំញ៉ាំបាត់ឲ្យញ៉ាំទៅប៉ាប៉ាញ៉ាំហើយក៏លាស់សុភីចោល